Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនស័យនៅក្នុងដៃខ្ញុំជា smartphone ត្រកូល F ចំនួនចុងក្រោយរបស់ OPPO វានឹងត្រូវប្រកាសចេញជាផ្លូវការនៅខែ3ខាងមុខនេះហើយលើខូបខ្ញុំ2ថ្ងៃនៅប្រទេសឥណ្ឌានាទីក្រុងបំបីចំណែកតម្លៃយើងនៅមិនទាន់ដឹងច្បាស់នៅឡើយទេគ្រាន់តែខ្ញុំអាចរំពឹងទុកមុនថានឹងសមរម្យអាចខ្ទង់3ទៅ4សន្លឹកតែចម្លើយពិតនឹងចេញនៅពេល OPPO ប្រកាសជាក់ស្ដែងវាមានរឿងភ្ញាក់ផ្អើលច្រើនដែលខ្ញុំគិតថាអ្នកគួរតែដឹងពី OPPO F11 Pro ដោយសារបច្ចេកវិទ្យាដែលបំពាក់សម្រាប់ដើមឆ្នាំ2019នេះគឺធ្វើឲ្យវាក្លាយជា smartphone លំដាប់ថវិកាដែលញាត់នៅមុខងារច្រើនបំផុតមួយបន្ទាប់ពីភាពជោគជ័យខ្លាំងលើការលក់ S7 និង F9 ហើយអញ្ចឹងថ្ងៃនេះ OPPO ផ្ញើមួយគ្រឿងវាយប្រអប់ខ្ចីញញមកឲ្យខ្ញុំសម្ពោធមុនដំបូងខ្ញុំគិតថាចាំចេញវីដេអូ review ពេញម្ដងទៅដោយសារពេលនេះខ្ញុំរៀងរវល់ខ្លាំងមែនតើតែដើម្បីកុំឲ្យចាំយូរដោយសារដៃខ្ញុំក៏វាញ័រដែរបើមិនហែកឲ្យហើយខ្ញុំប្រកាសជាគេអត់លក់ទេប្រអប់លើកនេះរចនាបានស្អាតស្រឡះជាងមុនសាច់សសតជាមួយអក្សរ logo និងរូបរលុងផុសដូចយើងឃើញនៅកែងខាងលើនេះហើយម៉ាស៊ីនតេស្តដែលខ្ញុំទទួលបាននេះមានទំហំផ្ទុក 64GB ជាមួយ RAM 6GB ក្នុងក្រោយ OPPO បង្ហាញពីសោមមាសលក់ធំ4គឺកាមេរ៉ា 48 megapixel បច្ចេកវិទ្យា VOOC 3.0 លើថ្មធំអេក្រង់ធំលាតដល់ 6.5 អ៊ីងជាមួយបច្ចេកវិទ្យា System Hyperboost ថ្មីបើប្រអប់ភ្លាមយើងឃើញមានបន្ទះក្រដាសមួយដែលផ្ទុកនៅសម្បកការពីខ្នងមកចូលចាក់ស៊ីមមួយនិងសៀវភៅណែនាំបន្ទាប់មកគឺ F11 Pro មួយគ្រឿងខ្ញុំនឹងទុកវាមួយឡែកសិនចាំធ្វើស៊ីវាតាមក្រោយក្រោមនេះជាដុំសាកថ្មដែល support VOOC 3.0 វាកាន់តែ boost ល្បឿនថ្មចូលបានលឿនជាងមុននិងមានសុវត្ថិភាពលើផ្នែកកម្ដៅផងដែរនៅលើនេះមានខ្សែ USB និងកាសស្ដាប់ពណ៌សមួយទៀតបន្ថែមនេះជាផ្នែកដែលសមអារម្មណ៍ជាងគេអូខេអ្នកទាំងអស់គ្នានេះជារូបរាងពិតរបស់ OPPO F11 Proវាមានពណ៌ថ្មីរចនាបថថ្មីនិងកាមេរ៉ាថ្មីការចាប់កាន់ដំបូងរបស់ខ្ញុំវាមានអារម្មណ៍ថារាងធ្ងន់គួរសមធ្ងន់ល្មមកញ្ចក់ខ្នងវាក៏មិនរអិលដែរអាចក្តោបបានស្និទ្ធដោយសារខ្នង 3D វារាងកោងមកខាងមុខធ្វើឲ្យសម្រាកក្នុងប្រអប់ដៃបានស្រួលការលាយពណ៌លើកនេះប្លែកជាងមុនវាមិនដេញទៅមុខទៀតឡើយដោយទឹកថ្នាំត្រូវបានលាយដោយ3រសជាតិកែមក្រោមនេះពណ៌រាងខៀវកណ្ដាលរាងខ្មៅនិងស្ដាំខាងលើពណ៌ស្វាយOPPO ដាក់អក្សរប្តីបែបនេះក៏ស៊ីគ្នាស្អាតម្យ៉ាងដែរជាមួយកាមេរ៉ានិង sensor scan ម្រាមដៃលើខ្នងចំណែកស៊ុមលោហៈក៏ក្រៀតស្អាតដែរវាស្រដៀងទៅនឹង O17 Pro ខាងឆ្វេងមានប៊ូតុងសំឡេងខាងស្ដាំជាទ្រនាប់ដាក់ SIM 2និង memory card ក្រោមនេះមានប៊ូតុងចាក់សោលាយពណ៌បៃតងជាឆ្នូតបន្ថែមឡយមានអីឆ្នៃឲ្យកាន់តែតាក់ទាញចឹងមកវាមិនខាតលុយទេ OPPOមកខាងក្រោមខ្ញុំរៀងស្រងាក់ចិត្តបន្តិចជាមួយ micro USB ដែលនៅជិត speaker នេះព្រោះវា2019ហើយយ៉ាងណាក៏ដោយ OPPO ដោះដូរវាវិញជាមួយរុនដោតកាស 3.5 mm និងកាមេរ៉ា selfie ថ្មីនៅខាងលើនេះត្រូវហើយនៅពេលដែលខ្ញុំនិយាយពីកាមេរ៉ាថ្មីគឺមិនមែនចង់សម្ដៅតែកាមេរ៉ាស្ថិតនៅខាងក្រៅស្រាប់ដោយរាល់ដងនោះទេគឺកាមេរ៉ាដែលលាក់នៅក្នុងខ្លួនវានឹងងើបឡើងនៅពេលដែលយើងត្រូវការនៅចំកណ្ដាលផ្នែកខាងលើនេះដូចជា scan មុខឬថត selfie វាលោតចេញលឿនហើយក៏មិនលាន់សំឡេងខ្លាំងដូចលើ Find X ដែរខ្ញុំអត់ទាន់ច្បាស់ថាវានឹងធន់ដល់កម្រិតណាទេព្រោះ OPPO មិនទាន់បានបញ្ជាក់ច្បាស់នៅឡើយតែបើយោងលើការមានបទពិសោធន៍ច្រើនជាមួយម៉ូទ័រហូតនៅលើ Find X នោះយើងអាចទទួលអារម្មណ៍ធានាទុកមុនបានឃើញមុខងារនេះបំពាក់លើ smartphone លំដាប់ថវិកាបែបនេះវាពិតជាអាចដាក់ស្នាមញញឹមលើមុខខ្ញុំបានសម្រាប់ lens ដែលបំពាក់គឺទំហំ16 megapixel ភ្ជាប់មកជាមួយ AI Beauty និងមុខងារ portrait ដែលថតព្រាលផ្ទៃខាងក្រោយចំណែកកាមេរ៉ាភ្លោះនៅខ្នងក៏មិនលេងសើចដែរលើកនេះវាលោតដល់ទៅ48 megapixel ជា lens ដើមនិង5 megapixel ជា depth sensor ជាការបោះជំហានដ៏ធំមួយទៀតសម្រាប់ត្រកូល F កាមេរ៉ា smartphone នេះ OPPO សន្យាថានឹងខ្លាំងទៅលើការថត portrait បានល្អនិងធ្វើបានកាន់តែប្រសើរនៅកន្លែងសោយពន្លឺទៀតផងដោយរាល់ដងសមត្ថភាពជាក់ស្ដែងខ្ញុំនឹងតេស្តបន្ថែមនៅក្នុងវីដេអូ review ពេញអញ្ចឹងត្រូវច្បាស់ថាអ្នកបានចុច Sub ដាក់កណ្ដឹងលើ YouTube Channel របស់ខ្ញុំហើយដើម្បីទទួលបានវីដេអូមុនគេនេះជាផ្នែកដែលធំបំផុតនៅទីបំផុត OPPO កាត់សក់បានយ៉ាងស្អាតដោយ F11 Pro ឡើងកលិបអេក្រង់ Panoramic លាតពេញដល់ទៅ 90% ទំហំបង្ហាញធំដល់ 6.5 អ៊ីងកម្រិត Full HD+ ខ្នាត 19.5 ដោយ 9 វាជាបន្ទះបង្ហាញល្អមួយល្មមពេញភ្នែកលើការទស្សនាវីដេអូនិងលេងហ្គេមនិយាយពីហ្គេមលើកនេះ OPPO បំពាក់មុខងារចំនួនច្រើនលើល្បឿនប្រើនិងការលេងផងដែរវាប្រើ chip Helio P70 12 nanometer ជាមួយ GPU Mali G72 ដែលស្ថិតនៅកម្រិត level ដូចទៅនឹងពពួក chip Snapdragon Series 600ចំនួនថ្មីដែរសម្រាប់ការតេស្ត PUBG setting ខ្ពស់ដំបូងរបស់ខ្ញុំរៀងចាប់អារម្មណ៍ខ្លាំងដែរទៅលើការទ្រទ្រង់ចលនាបានយ៉ាងថេរល្អកាន់តែពិសេសនោះ F11 Pro គឺជា smartphone ដំបូងបង្អស់របស់ OPPO
ដែលរត់នៅលើ ColorOS 6 នៅលើ stock Android 9 Pie ថ្មីចេញពីប្រអប់ស្រាប់ហើយខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាមុនថាវាពិតជាធ្វើបានប្រសើរជាងមុនច្រើនលើផ្នែក UI icon និងល្បឿនវាមានភាពចាស់ទុំជាងមុនច្រើនចំណុចដែលខ្ញុំស្រឡាញ់បំផុតនោះគឺរបារផ្លូវកាត់ថ្មីនៅខាងលើនេះវារៀបចំបានស្អាតមានរបៀបមែនទែនមិនមែនលំបែប iOS ដូចមុនទៀតនោះទេវាជារបារដំណឹងផងនិងជាមុខងារផ្លូវកាត់ផងធ្វើបានល្អ OPPO ធ្វើបានល្អថាមពលថ្មលើ F11 Pro ក៏ធំជាងមុនដែរលើកនេះទំហំលោតដល់4000 mAh អញ្ចឹងនេះជា OPPO F11 Pro វានៅមានចំណុចច្រើនទៀតដែលខ្ញុំមិនទាន់អាចបង្ហាញអស់និងរៀបរាប់ឲ្យបានលម្អិតនៅក្នុងវីដេអូចាប់កាន់ដំបូងនេះទេសម្រាប់ឥឡូវនេះខ្ញុំសូមពេលបន្ថែមដើម្បីធ្វើតេស្តពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់វាសិនសម្រាប់ផ្ដល់ភាពងាយស្រួលដល់ការសម្រេចចិត្តទៅដល់អ្នកទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូនេះបើចូលចិត្តកុំភ្លេចចុច like និង share ផងក៏ដូចជាបញ្ចេញយោបល់នៅប្រអប់ comment ខាងក្រោមនេះផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះមុតថ្មីរបស់បរិយពេញហួតបរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ